អាកាសភ័យដ៏សន្ទោសសន្ធឹងមួយបានឆាបឆេះទៅលើវិទ្យាស្ថានស្រាវជ្រាវអាវុធសម្ងាត់កំពុងរបស់រុស្ស៊ីខណៈមានដំណឹងថាអ្នកវិទ្យាសាស្ត្រឈិនមុខមួយចំនួនក៏បានស្លាប់បាត់បង់ជីវិតបូរីមេកុងឡែនមុខផ្ទះស្អាតដាច់គេ សារព័ត៌មានរបស់រុស្ស៊ីបានរាយការណ៍ថាចំនួនអ្នកស្លាប់ដោយសារតាគីភ័យឆាប់ឆេះវិទ្យាស្ថានស្រាវជ្រាវការពារជាតិរុស្ស៊ីនៅខាងក្រៅទីក្រុងមូស្គូបានកើនឡើងរហូតដល់15នាក់ហើយទីភ្នាក់ងារសារព័ត៌មានថាបានរាយការណ៍ថាសពមនុស្សចំនួន6នាក់បានបន្ថែមទៀតត្រូវបានរកឃើញនៅក្នុងវិទ្យាស្ថានស្រាវជ្រាវកណ្ដាលនៃកងកម្លាំងការពារដែនអាកាសសហព័ន្ធរុស្ស៊ីនៅក្នុងទីក្រុងធួរភេបេយ៉ប់នៃរដ្ឋធានីរុស្ស៊ី ខណៈនេះដែរក្រុមអ្នកស៊ើបអង្កេតយោធាកំពុងតែធ្វើការស៊ើបអង្កេតទៅលើមូលហេតុនៃការឆាបឆេះនេះទោះបីយ៉ាងណាអ្នកកសាលក្នុងស្រុកម្នាក់គឺលោកអាឡិចសាន់ដឺកាំបឺកបានអះអាងថារដ្ឋាភិបាលលោកពូទីនបានបិទបាំងចំនួនអ្នកស្លាប់ពិតប្រាកដនៅកន្លែងស្រាវជ្រាវអាវុធសម្ងាត់កំពុងរបស់រុស្ស៊ីមួយនេះលោកបានលើកឡើងថាមនុស្សយ៉ាងតិចណា20%ប្រហែលជារួមទាំងអ្នកវិទ្យាសាស្ត្រមីស៊ីលឈិនមុខគេមួយចំនួនរបស់រុស្ស៊
ដែលលោកឡានីមីពូទីនធ្លាប់បានបាញ់ទៅលើប្រទេសអ៊ុយក្រែនក៏ដូចជាប្រព័ន្ធការពារមីស៊ីល S-400របស់រុស្ស៊ីផងដែរវិទ្យាសាស្ត្រនេះក៏ពាក់ព័ន្ធនៅក្នុងគម្រោងការសម្ងាត់ផ្សេងៗទៀតជាច្រើនហើយការខូចខាតដែលកើតឡើងពីអគ្គីភ័យដ៏សាហាវនេះត្រូវបានគេមើលឃើញថាជាបញ្ហាប្រឈមចំពោះកម្មវិធីទំនើបកម្មមីស៊ីលរបស់លោកពូទីនមានព័ត៌មានក្រៅក្តារមួយដែលពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវស្រដៀងគ្នានេះដែរ នៅគឺឃ្លាំងស្តុកប្រេងមួយនៅក្នុងទីក្រុងប្រយ៉ានរបស់រុស្ស៊ីក៏កំពុងត្រូវបានឆាបឆេះទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីបានរាយការណ៍ដោយដកស្រង់ពីសេវាសង្គ្រោះបន្ទាន់នៅថ្ងៃទី23ខែមេសានេះថាមានអគ្គីភ័យដ៏ធំមួយត្រូវបានគេរាយការណ៍ថាបានកើតឡើងនៅរោងចក្រស្តុកប្រេងមួយកន្លែងនៅក្នុងទីក្រុងប្រយ៉ានចំពោះមូលហេតុនៃអគ្គីភ័យនិងការខូចខាតផ្សេងៗទៀតមិនទាន់ត្រូវបានរាយការណ៍លម្អិតនោះទេដូច្នេះសូម
tỷ bảy, mê công xịt thì đại miên mọc tia bay ở rộp trùng nguồn pram rộp hợp tia. Cứ vì là khính, vì là khuyến, vì là plúa, vì là con cát, nâng tia chi vừa cảm. Bong trâm buôn rơi đồ là không mùi khái, bình chốt đồng lầy rồi hốt đó đọc phí phía rồi. Bong rùm lúa ất cất ca và rồi hốt đó một phây buôn khái. Xông tia tô một càng lệch xôn học muối, pram buôn hai sập rám, pram buôn cao sập rám buôn, đằng bây xa xua bó là miên lùm ất. Ô rây mê công lên, pram chi vật ở riêng riêng, nâng chục chí nơi tin đi.